ដាប់នៅកម្មវិធីសមថវិបស្សនាសិក្សាដើម្បីអប់រំក្នុងវេលាថ្ងៃត្រង់នេះផងដែរបងអញ្ចឹងនៅក្នុងឱកាសវេលានេះខ្ញុំពុទ្ធនាអាត្មាភាពបានចូលមកសាជាថ្មីណាដើម្បីនឹងលើកឡើងនៅបឋមកថាផ្សេងផ្សេងចែកជូនដល់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្រាន់នឹងបានសម្ដាប់និងចម្រើននៅបញ្ញាស្មារតីនឹងការប្រព្រឹត្តបដិបត្តិនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃនឹងឲ្យប្រព្រឹត្តទៅបានជាប្រយោជន៍បានសេចក្តីសុខសេចក្តីចម្រើនទាំងក្នុងពេលបច្ចុប្បន្នរហូតទៅដល់លោកខាងមុខអញ្ចឹងនៅក្នុងឱកាសវេលាអាថ្មនេះគឺម៉ោង12ថ្ងៃត្រង់អញ្ចឹងញាតិញោមមួយចំនួនក៏បានតាមដានស្ដាប់ព្រោះតែងតែលើការចាក់ផ្សាយក៏ដូចជាការផ្សាយផ្ទាល់អំពីកម្មវិធីនឹងជារៀងរាល់ថ្ងៃទោះបីជាមិនបានចូលរួមផ្សាយក៏គង់តែមានចាក់នៅខ្សែអត់សំឡេងនឹងចែកជូនញាតិញោមមិនអខានទេបងហើយនៅក្នុងថ្ងៃនេះដែរខ្ញុំនៅអាភិបពិខុអតតមោជុំសំណានជាប្រធាននៃកម្មវិធីសមថាវិបស្សនាសិក្សាដើម្បីអប់រំក៏បានចូលមកសាជាថ្មីនៅតំពីការអខាននៅថ្ងៃម្សិលមិញដោយមានភាពជាប់ទៅឆាន់នៅខាងក្រៅចឹងទៅមកវិញអត់ទាន់យឺតពេលក៏មិនបានចូលមកសັບផ្សាយបងចឹងសូមអធិស្ឋានចឹងគណៈចឹងនៅក្នុងឱកាសវេលាគ្រានេះផងដែរញាតិញោមជាពុទ្ធបរិស័ទនិងសាវនជនប្រុសស្រីទាំងអស់ណាដែលជាប្រកដីមានការតាមដានសន្តាប់នៅសំឡេងពធូណាដែលផ្សាយចេញអំពីវិសុនីនីអំពីណាតាមដានសិក្សាស្វែងយល់នៅព្រះសិទ្ធិធម៌របស់សាសនានៅយើងគ្រប់គ្នាណាដែលមានការបង្ហាត់បង្រៀនដោយពធមេចាធមេចាធមេចារនីណាមានការហាត់បង្រៀននិងសំដែងដោយព្រះធម្មកថាការចាផ្សេងផ្សេងនឹងច្រើនបងហើយក្នុងពេលបច្ចុប្បន្ននេះគឺថាញាតិញោមនឹងឯងមានការផុសផុលច្រើនណាសំបីតែបនទាននានាអីនៅទីណាអីហ្នឹងគឺថាមានញាតិញោមចូលរួមច្រើននឹងផ្លែកពីជាងពីពេលមុនណាមុនសើមានញាតិញោមឥឡូវគឺបនអីឲ្យទៅលឺថាមានបនមានទានមានអាចប្រារព្ធនៅកម្មវិធីអីផ្សេងផ្សេងហ្នឹងគឺថាញាតិញោមចូលរួមច្រើនកុះកណាបងណាឬការសំដែងពធអីហ្នឹងគឺថាមានញាតិញោមចូលរួមស្ដាប់នឹងក៏ច្រើនឃើញថាការផុសផុលនៃទឹកចិត្តរបស់ពុទ្ធបរិស័ទយើងដែលមានការចង់ដឹងចង់យល់មានការភ្ញាក់រលឹកចង់ធ្វើសេចក្តីល្អបំពេញបុណ្យបំពេញកុសលអីហ្នឹងគឺថាមានការពេញចិត្តហ្នឹងហើយមានការផុសផុលចង់បាននៅសេចក្តីល្អហ្នឹងណាបងអញ្ចឹងទេទន្ទឹមនឹងការធ្វើនៅសេចក្តីល្អតាមរយៈការឲ្យទានដោយមិសទានដោយធម្មទានអីផ្សេងផ្សេងហ្នឹងក៏ទៀតញោមមួយចំនួនហ្នឹងក៏បានខ្ជក់ខ្ជួននៅក្នុងសិលហ្នឹងទៅទៀត
ញោមខ្លះមានឧបនិស័យសិល5និច្ចសិលអញ្ចឹងទៅហើយញាតិញោមខ្លះទៀតក៏មានឧបនិស្ស័យខ្ពស់ជាងនេះបន្តិចក៏បានរក្សានៅអពោសិតឬក៏ញាតិញោមមួយចំនួនទៀតរហូតទៅដល់នឹងស្ថាននៅសិល10អីហ្នឹងទៀតហ្នឹងក៏មានដែរបងហ្នឹងគឺថាពុទ្ធបរិស័ទយើងហ្នឹងគឺថាមានការចង់បាននៅសេចក្តីសុខសេចក្តីចម្រើននិងការអប់រំចិត្តនឹងច្រើនហើយមិនតំពីយើងមានទីមានសិលហើយមកមានការអប់រំចិត្តដោយការសិក្សារៀនសូត្រការគោរពបដិបត្តិចម្រើននៅភាវនីដើម្បីនឹងអប់រំចិត្តសន្តានរបស់យើងនឹងអាចឲ្យមានការទន់ទោមានសភាពទន់ងាយនឹងទូលមានគួរនឹងដល់ការទូលមានបានអញ្ចឹងទៅបងណាហើយជាធម្មតាការឲ្យទានរបស់ទាយកទាយិកានឹងឯងកាលណាបើទានរបស់យើងនឹងឯងទាយកនឹងឯងប្រកបទៅដោយសិលនឹងទៅទៀតចឹងទានដែលយើងចំណាយទៅដែលយើងធ្វើទៅនឹងឯងក៏វាមានអានិសង្សច្រើនណាដែលញាតិញោមច្រើននិយាយថាបានបន់ច្រើនណាញាតិញោមហ្នឹងហើយអាចបានបន់ច្រើនជាងបុគ្គលធម្មតាធ្វើទានបើព្រោះថាបុគ្គលអ្នកមានសិលធ្វើទាននឹងឯងថាវាមានការបរិសុទ្ធថាតេកណាវិសុទ្ធិហ្នឹងថាបរិសុទ្ធទាំងអ្នកឲ្យគឺទាយកទាយិកាញាតិញោមម្ចាស់ទានហើយនឹងបរិសុទ្ធទាំងអ្នកទទួលទានបដិគិហកណាដូចជាប្រសងឬក៏ដូចជាចាចាស់ព្រឹទ្ធាចារ្យពុទ្ធបរិស័ទសីលវន្តសីលវតីអីហ្នឹងអ្នកមានសិលហ្នឹងថាបរិស័ទដោយបដិគិហកអញ្ចឹងកាលណាបើទីនរបស់យើងដែលធ្វើទៅមានការបរិស័ទទាំងទាយកទាយិកាបរិស័ទទាំងបដិគិហកអញ្ចឹងទីនដែលធ្វើហ្នឹងឯងគឺមានអានិសង្សច្រើនណាស់មានអានិសង្សធំធេងណាស់នឹងមិនអាចដើម្បីនឹងរត់រាប់ណាគិអនន័យថាប៉ុណ្ណេះប៉ុណ្ណោះឬប្រមាណបានទេបងនឹងគឺថាទៀននឹងឯងបើបានដល់នៅសល់ទៀតអានឹងវារឹងរឹតតែប្រសើរបងណាព្រោះយើងធ្វើអីក៏ដោយយើងតែងតែចង់បានផ្លែផ្កាច្រើនចង់បានផលច្រើនបងហើយបើយើងធ្វើស្រែចង់បានស្រូវច្រើនហើយបើយើងធ្វើចំការចង់បានផ្លែផ្កានឹងឯងច្រើនហើយបើយើងលក់ដូរហ្នឹងក៏ចង់បានចំណេញហ្នឹងក៏ច្រើនដែរអញ្ចឹងអ្វីអ្វីសុទ្ធតែយើងចង់បានច្រើនបើច្រើនកាលណារិតតែល្អរិតតែពេញចិត្តអញ្ចឹងបុណ្យកុសលក៏ដូចគ្នាដែរបុគ្គលឆ្លាតធ្វើបុណ្យនឹងឯងបានបុណ្យច្រើនជាងបុគ្គលមិនដឹងបុគ្គលល្ងង់ដែលមិនដឹងហ្នឹងគឺថាធ្វើបុណ្យមិនសូវបានបុណ្យច្រើនទេឧទាហរណ៍ថាការប្រគេនប្រសង់ដោយចង្ហាន់បណ្ឌបាតតែមួយស្រាក់ដូចគ្នាក៏ដោយតែចំពោះបុគ្គលអ្នកដែលមានបញ្ញាគេមានសិលមានចិត្តនឹងឯងអប់រំល្អគេធ្វើទានតែប៉ុណ្ណឹងគេបានអានិសង្សច្រើនជាងច្រើនជាងអ្នកដែលថ្វាយទានមួយស្រាក់ដូចគ្នាតែអត់សូវមានបញ្ញាហើយអត់បានរក្សាសិលហ្នឹងគឺថាបានអានិសង្សតិចជាងគេហើយបងហ្នឹងគឺ
អ្វីអ្វីយើងចង់បានច្រើនអញ្ចឹងបើចង់បានច្រើនយើងត្រូវមានបញ្ញាណាត្រូវមានការយល់ដឹងណាពីរបៀបរបបនៃការធ្វើអំពីសម្អាតទាំងខាងទាយកខ្លួនឯងផ្ទាល់ទាំងជ្រឹះរឹះនៅបដិគ្គាហកៈដែលសំគួរដែលនឹងទទួលនៅទានរបស់យើងបាននឹងគឺសំគួរដើម្បីនឹងទទួលបានបុគ្គលអ្នកដែលមានសិលអីចឹងតែណាដូចជារឿងទេវបុត្រពីរព្រះអង្គណាធ្វើបុណ្យដូចគ្នាក៏មិនតែបានមករិទ្ធដែលជាអំណាចចឹងឯងថាមិនបានដូចគ្នាទេណាទេវបុត្រមួយអង្គលោកមានរិទ្ធមានយសមានបរិវារមានសម្បត្តិនឹងឯងច្រើនមានពលឺនឹងឯងច្រើនហើយទេបុត្រមួយអង្គទៀតនឹងឯងណាអាប់អោនយោះនឹងមិនចម្រើនប្រមាណទេពលឺនឹងឯងក៏ចាញ់បរិវារនឹងឯងក៏ចាញ់ដោយសារតែគាត់នឹងកាលពីនៅកំណើតជាមនុស្សនឹងគាត់ធ្វើទានច្រើនដែរធ្វើបុណ្យច្រើនណាស់ដល់មនុស្សកំសត់ទុរគតដតីច្រើនអញ្ចឹងទៅណាតែអបុគ្គលអ្នកដែលទទួលនឹងអត់មានសិលទេណាអត់បានអរិយសាសលអញ្ចឹងទៅធ្វើឲ្យទានរបស់គាត់នឹងឯងមានអានិសង្សតិចណាចម្រើនទេវបុត្រមួយអង្គទៀតហ្នឹងគាត់ធ្វើទានដែរគាត់ធ្វើទានចំពោះសាវករបស់ព្រះសម្មាសម្ពុទ្ធណាធ្វើមិនច្រើនទេធ្វើតែគ្រាន់តែដាក់បាតដល់ចង្ហាន់នឹងឯងបន្តិចបន្តួចធ្វើឲ្យគាត់នឹងឯងមានអានុភាពច្រើនមានរិទ្ធច្រើនមានពលឺច្រើនមានយសច្រើនហ្នឹងថាដោយគាត់នឹងឯងរឹសនៅបដិគ្គាហកៈនឹងល្អគឺថាបដិគ្គាហកៈអ្នកដែលមានសិលអ្នកដែលមានគុណធម៌នឹងឯងគួរជាទីគោរពគួរជាទីបូជាគួរជាទីជ្រះថ្លានៃទេវតានិងមនុស្សទាំងឡាយបងនឹងចឹងអញ្ញញោមប្រុសស្រីជាពុទ្ធបរិស័ទតំពីពិចារណាកន្លែងនឹងមកយើងឡើងដល់មួយដំណាក់ទៀតមួយថ្នាក់ទៀតនឹងគឺថាត្រូវតែមានការអប់រំចិត្តណាព្រោះថាចិត្តនឹងឯងគឺថាมันងាយដើម្បីនឹងអប់រំបានទេបងញាតិញោមយើងអប់រំកូនក្តីអប់រំអ្នកដតីកូនសិស្សឬក៏អ្នកដតីណាណាឯហ្នឹងគឺថាការអប់រំទូលមានទាំងអស់នឹងឯងវាជាការងាយទេបងងាយបងថាងាយតែការអប់រំចិត្តណាទូលមានចិត្តហាត់គាត់ចិត្តរបស់ខ្លួនឯងនឹងឯងទើបជាការលំបាកមិនងាយនឹងអប់រំបានមិនងាយនឹងទូលមានបានមិនងាយនឹងហាត់ពត់បានទេចិត្តនេះគឺថាមិនមានសភាពរូបរាងកាយពិតប្រកបក៏ពិតមែនចិត្តនឹងវាមិនរឹងក៏ពិតមែនក៏ទៅគ្រាន់ថាវាពិបាកទូលមានណាវាពិបាកទូលមានបងថាដូចជាត្រីដែលគេលើកឡើងអំពីទឹកហើយដាក់មកលើគោកត្រីនឹងឯងតែងរមៀលណាបំរាស់ននៀលណាលោតចង់ត្រឡប់ទៅកាន់ទឹកដែលខ្លួនធ្លាប់នៅនឹងយ៉ាងណាមិញចិត្តរបស់បុគ្គលដែលលើកអំពីការដែលធ្លាប់ត្រេកត្រអាលត្រេកអរនៅក្នុងកាមគុណមកដាក់នៅក្នុងប្រមចរិយធម៌មកដាក់នៅក្នុងសមថៈមកដាក់នៅក្នុងវិបស្សនាហ្នឹងគឺថាมันងាយនៅទេបងវាអន្តិអន្តេញលូតកញ្ជ្រោលចង់ទៅរកតែអារម្មណ៍ដែលខ្លួនទ្របធ្លាប់តែសែតធ្លាប់តែ
ឋិតនៅនឹងអស់កាលជាអង្វែងមកហើយចង់តែត្រឡប់ទៅវិញអញ្ចឹងណាអូណាអញ្ចឹងយោគាវចរអ្នកដែលមានការបដិបត្តិចម្រើននៅសមថៈឬវិបស្សនានឹងឯងគឺថាប្រៀបដូចជាកំពុងតែធ្វើនៅចម្បាំងធ្វើនៅសង្គ្រាមញាតិខ្ញុំសង្គ្រាមមួយថាសង្គ្រាមជាមួយអ្នកណាថាអត់ទេគឺសង្គ្រាមជាមួយកិលេសខ្លួនឯងហ្នឹងឯងព្រោះកិលេសតែងតែទាញចិត្តនឹងឯងឲ្យយើងឲ្យជាប់ជំពាក់ហ្នឹងរបស់នេះរបស់នោះជាប់ជំពាក់នៅក្នុងរូបក្នុងសំឡេងក្នុងក្លិនក្នុងរសហោតតពៈនឹងធម្មរមណាដែលជាទីប្រាថ្នាជាទីត្រេកត្រអាលជាទីរីករាយរបស់ចិត្តតែយើងគោលដៅយើងនៃការចម្រើនសមថវិបស្សនានឹងឯងគឺយើងកាត់បង់គឺយើងសំរួមចិត្តទាញចិត្តមកឲ្យនៅក្នុងកម្មដ្ឋានដើម្បីផ្ដាច់បង់អំពីអារម្មណ៍ផ្សេងផ្សេងអញ្ចឹងថាយើងត្រូវប្រឆាំងគ្នាត្រូវធ្វើការប្រយុទ្ធគ្នាយកឈ្នះយកចាញ់នឹងឯងព្រោះថាបើយើងចាញ់ដៃកិលេសទេចិត្តនឹងមិនអាចនៅក្នុងកម្មដ្ឋានមិនអាចនៅក្នុងសមាធិអីនឹងជាប់លាប់ទេណាគឺរមែងតោងទៅកាន់អារម្មណ៍ដែលជាទីប្រាថ្នានឹងពំខានឡើយហ្នឹងថាការធ្វើអបរំចិត្តហ្នឹងវាដូចជាយើងធ្វើសង្គ្រាមមួយដែរព្រោះថាអារម្មណ៍ទាំងឡាយនៅក្នុងកាមគុណទាំងឡាយការជាប់ជំពាក់ទាំងឡាយហ្នឹងឯងគឺថាយើងតែងតែនៅមកយូរហើយត្រាំណាថាមានការត្រាំនៅក្នុងខណ្ឌសន្តានមកយូរហើយមិនដឹងជាប្រមាណជាតិប្រមាណកំណើតប្រមាណអីមកហើយទេដែលយើងបណ្ដេតបណ្ដោយចិត្តរបស់យើងនឹងឯងឲ្យត្រាំនៅក្នុងកាមគុណនោះហើយដល់ពេលគណៈនេះពេលវេលានេះដែលយើងចង់រំដោះនៅអារម្មណ៍របស់យើងចេញអំពីការជាប់ជំពាក់ទាំងអស់នឹងឯងក៏វាមិនមែនជាការងាយណាវាលំបាកដូចជាមេកោដែលត្រូវផ្ដាច់ដោះកូនកោឲ្យអញ្ចឹងមុននឹងបានហ្នឹងគឺថាពេលខ្លះត្រូវទាត់ថាថាកោញាតិញោមធ្លាប់ឃើញកូនកោឲ្យមេដែលចង់ផ្ដាច់ដោះហ្នឹងឯងគឺថាមកចិត្តហ្នឹងអត់បានទេត្រូវថាត្រូវទាត់យ៉ាងណាកុំឲ្យកូនកោហ្នឹងឯងចូលមកបាវដោះបានទៀតហ្នឹងដើម្បីផ្ដាច់យ៉ាងណាកិលេសរបស់យើងក៏វាប្រឆាំងជាមួយនឹងអារម្មណ៍របស់យើងអញ្ចឹងដែរបើយើងចង់ផ្ដាច់ចិត្តអំពីអារម្មណ៍ទាំងឡាយផ្ដាច់ចិត្តអំពីការជាប់ជំពាក់ទាំងឡាយនឹងឯងគឺថាត្រូវប្រយុទ្ធប្រឆាំងគ្នាតើការអប់រំការអត់ធន់របស់យើងនៅក្នុងការចម្រើនវិបស្សនាកម្មដ្ឋានអីទាំងអស់នឹងឯងតើយើងអាចយកឈ្នះនៅអារម្មណ៍ទាំងនោះបានទេហើយបើយើងយកមិនឈ្នះមិនបានទេអានឹងវាទៅជាការរីមីណាវាទៅជាការអណ្ដែតអណ្ដូងទៅតាមអារម្មណ៍ហើយវាមិនបានចូលមកស្ថិតនៅក្នុងកម្មដ្ឋានដែលយើងត្រូវចម្រើននឹងទេបងអញ្ចឹងគឺយើងត្រូវយកឈ្នះណាយើងយកឈ្នះដោយអីយើងថាដើម្បីនឹងចងនៅសតិចងនៅអារម្មណ៍របស់យើងបានកុំឲ្យទៅក្រៅរង្វង់នៃកម្មដ្ឋាននឹងយើងបានគឺថាយើងត្រូវមានសតិនឹងឯងជាគ្រឿងចងណាសតិចងអារម្មណ៍ជាប់ទៅនឹងកម្មដ្ឋាននឹងឯងកាលណាបើយើងចង់ជាប់ទៅទៅបីនេះឯងរត់ទៅណាក៏ដោយបានទៅប្រវល់មកជប់នឹងឯងចេញក្រៅអត់បានទេ
ចាញ់ក្រោមនេះឯងចាញ់បន្តិចយើងទាញមកវិញដូចជាខ្សែអញ្ចឹងដើរទៅហោះអាប្រឡោះខ្សែហ្នឹងទៅទៀកមកវិញទាញមកវិញមកទៅវិញទៅទាញមកទៅវិញទាញមកវាទាន់តែវាដូចកូនគោវិញវាទាន់តែវាដឹងដែនរបស់វាណាណាវាដឹងដែនមកវាថាវាអាចដើរបានប្រវែងណាពីបកគោហ្នឹងទៅដើរបានប្រវែងណាបែបណាដែលវាអាចទៅបានយើងយូរយូរទៅវាអត់ទៅលុះលុះហ្នឹងទេវាទៅដល់ប្រវែងហ្នឹងឯងប្រវែងអាខ្សែហ្នឹងដែលបន្លាយទៅបានហ្នឹងវាទៅប៉ុណ្ណឹងវាលេងអស់ហើយថាយូរទៅវាដឹងវាធ្នឹកវាធ្លាប់យ៉ាងណាការបង្វឹកបង្ហាត់ការអប់រំចិត្តហ្នឹងក៏អញ្ចឹងដែរណាការណាយើងចម្រើនទៅអារម្មណ៍វាទៀងទៅហើយវាទៀងទៅរឿងរ៉ាវទាំងឡាយដែលយើងធ្លាប់ឃើញដែលយើងធ្លាប់ដឹងដែលយើងធ្លាប់ឮធ្លាប់ជួបប្រទះធ្លាប់ពលត្រូវអីហ្នឹងវាអូសទៅហើយវាអូសទៅសតិរបស់យើងទៀងមកវិញមកដូចជាខ្សែទៀងមកវិញមកកុំឲ្យវាទៅដាច់បន្លោះកុំឲ្យដាច់បន្លោះទៅគឺយើងទៀងមកវិញមកឲ្យនៅក្នុងរង្វង់នៃកម្មដ្ឋាន7បង្វឹកបង្វឹកយូរយូរយូរទៅទន់តែចិត្តនឹងឯងវាធ្នឹកនៅក្នុងកម្មដ្ឋានហ្នឹងលែងទៅហើយញាតិញោមតែចាប់ផ្ដើមអប់រំប្រមូលចិត្តមកនឹងថ្កល់នៅហ្នឹងហើយណាវាលែងបុកលែងរើរុះលែងអីដូចមុនដែរតែដបងដបងក្តីឬក៏ពេលដែលយើងនឹងឯងហាត់បត់វាមិនទាន់បានមិនទាន់ថ្នឹកទេវាធ្វើຕົកខ្លាំងហើយញាតិញោមហើយទាំងផ្លូវចិត្តផ្លូវអារម្មណ៍ហ្នឹងក៏ពិបាកគ្រប់គ្រងវាធ្វើຕົកទាំងអាផ្លូវកាយហ្នឹងក៏វាពិបាកដែរអង្គុយទៅជួបការវាស្ពឹកវាសពន់វាឈឺវាយើងធ្លាប់តែដើរធ្លាប់តែនៅមិនស្ងៀមដល់មកឲ្យនៅស្ងៀមហ្នឹងវាមិនចង់នៅទេវាចង់អេះមានអារម្មណ៍ចង់អេះចង់លើកដៃចង់ដោះជើងចង់បើកភ្នែកចង់មើលនេះមើលនោះអាហ្នឹងអាកាយរបស់យើងហ្នឹងក៏វាធ្វើទុកដែរវាចង់តែទៅអ្វីដែលធ្លាប់ធ្វើហ្នឹងចង់តែដើរទៅចង់តែបត់ទៅឆ្វេងទៅងាកទៅស្ដាំទៅចង់តែបត់ជើងបន្តិចសដោកជើងបន្តិចណាពេនបន្តិចងើបឈោបន្តិចអង្គុយបន្តិចទៅហ្នឹងវាអញ្ចឹងព្រោះយើងធ្លាប់តែមកអញ្ចឹងហើយដល់ពេលមកឲ្យអង្គុយស្ងៀមកាយវិការនឹងឯងមិនកម្រើកអាហ្នឹងវាចេះតែចង់អារម្មណ៍វាចេះតែចង់ទៅដៃចេះចង់កម្រើកជើងចេះចង់កម្រើកភ្នែកចេះតែចង់បើកមើលនេះមើលនោះអញ្ចឹងទៅហើយអារម្មណ៍ហ្នឹងឯងវាទាញវិលវល់វិលវល់ហ្នឹងឯងអញ្ចឹងគេថាអ្នកដែលយោគីវិចរដែលចូលមកដើម្បីចម្រើននៅសមថៈហ្នឹងឯងគឺថាត្រូវជាយាមនឹងអត់សង្កត់នៅចំណងទាំងឡាយក៏ហើយយិតញោមមួយចំនួនហ្នឹងអត់បានយល់អំពីការធ្វើវិធីបែបនេះយិតញោមយល់តែការបដិបត្តិការចម្រើនហ្នឹងវាទៅជាអត់បានប្រយោជន៍អីទេដឹងឬក៏អង្គុយទៅក្រែងទៅខាតពេលណាបើយើងនៅតន្ទិញគាថាឬក៏តន្ទិញពុទ្ធវចនៈទៅហើយរកបានខ្លះអីអង្គុយអញ្ចឹងដឹងបានអីអញ្ចឹងញាតិញោមយល់ខុសទេញាតិញោមតន្ទិញតែពុទ្ធវចនៈញាតិញោមចាំតែរត់មាត់គ្រប់ទាំងអស់ក៏ពិតមែនក៏ប៉ុន្តែដែរពីបំផុតទៅការអប់រំចិត្តនេះអត់បានវាស្មើនឹងអត់បានប្រយោជន៍ច្រើនទេប្រយោជន៍ដែលបានមកហ្នឹងវាតិចតួចតែនៅពេលដែលញាតិញោមរៀនចេះដឹងហើយឬក៏ញាតិញោមស្ដាប់មកយល់ហើយទទួលនឹងការបដិបត្តិនឹងឯងអប់រំ
ិត្តនឹងឯងវាឲ្យទន់តោទៅឲ្យចិត្តនឹងឯងវាចេះតែស្ងប់ទៅសំណុកទៅស្រួលទៅអានឹងវាអានេះប្រយោជន៍ផលដែលបានមកអំពីព្រះសទ្ធំហ្នឹងឯងទៅវាវាបានធំធេងវាច្រើនហើយវាពេញលេញបងហ្នឹងវាពេញលេញហើយយុទ្ធញោមធ្លាប់និយាយមកហើយថារៀនធម៌ច្រើនណាស់បះញើកបះញើកអីហ្នឹងថាមកពីអីថាមកពីចេះតែធម៌ចេះតែសូត្រចេះតែថាតាមវាអត់បានអប់រំចិត្តទាំងឯងបងតែបើយើងអប់រំចិត្តបានព្រោះបើយើងសូត្រមិនបានរੂរត់មត់គ្រប់ប្រការគ្រប់អីក៏ដោយតែចិត្តរបស់យើងនឹងអប់រំបានយើងនៅដល់សេចក្តីសុខយើងនៅដល់សេចក្តីស្ងប់ហើយយើងកាត់បន្ថយនៅសេចក្តីប្រាថ្នាបន្ថយនៅគ្រឿងកង្វល់ទាំងឡាយហ្នឹងហើយទៅជាគោលដៅនៃព្រះពុទ្ធសាសនាដែលថាដើមរកនៅផ្លូវសុខឲ្យសត្វលោកនោះបើណាមិនមែនសុខត្រឹមតែការសោតការតន្ទិញហ្នឹងទេការសោតការតន្ទិញក៏ជាមាគាមួយបង្ហាញផ្លូវឲ្យដឹងផ្លូវតែយើងទៅយ៉ាងម៉េចណាហើយបើយើងដឹងថាផ្លូវហ្នឹងឯងទៅយ៉ាងម៉េចហើយយើងមិនព្រមទៅអាហ្នឹងការដឹងផ្លូវហ្នឹងឯងក៏វាមិនបានអីវាមិនបានទៅដល់គោលដៅគឺសុខអីហ្នឹងឯងណាព្រោះតែយើងអត់បានទៅយើងបានចាំតែផ្លូវហ្នឹងបើអញ្ចឹងបើយើងបានចាំផ្លូវហើយបានយល់ហើយយើងបានទៅទៀតអាហ្នឹងវារឹងរឹតតែប្រសើររឹងរឹតតែថ្លៃថ្លាទៅទៀតហើយធៀបធៀបនឹងចំណេះដឹងដែលយើងមានធៀបធៀបនឹងអ្វីដែលយើងទទួលបានអំពីប្រពុតជាបរមសាស្តានៃយើងមកនោះឯងបងហើយជាវិធីមួយដែលថាអាចដើម្បីនឹងកិច្ចអំពីសេនានៃមច្ចរាជមច្ចរាជនឹងមិនអាចស្វែងរកឃើញទេដោយសារយើងនឹងមិនជាប់នៅក្នុងអារម្មណ៍កាលណាបើយើងជាប់ជំពាក់នៅក្នុងអារម្មណ៍គឺមច្ចរាជនឹងឯងតាមរោយើងឃើញហើយនៅកន្លែងណាក៏ឃើញដែរតែនៅពេលដែលយើងអស់ការជាប់ជំពាក់នៅក្នុងអារម្មណ៍ទាំងឡាយហើយវាដាច់ទៅគឺថាមច្ចរាជនឹងស្វែងរកណាស្វែងរកមិនឃើញទេស្វែងរកមិនឃើញមិនដឹងថាអាយើងទៅតោងកន្លែងណាជាប់កន្លែងណាឬក៏ទៅសំណាក់នៅកន្លែងណាហ្នឹងរកមិនឃើញព្រោះយើងអត់មានទីសំណាក់យើងអត់មានទីគ្រឿងជាប់ចំពះយើងមិនមានភពឋានដែលយើងប្រាថ្នាហ្នឹងរកមិនណាស្ដាច់នៃមច្ចរាជរកមិនឃើញទីបំផុតទៅចោះចាញ់នៅក្នុងអំណាចនៃយើងនឹងឯងបងហើយញាតិញោមពិចារណាមើលទៅសេចក្តីហ្នឹងគឺថាយើងគួរតែមានការអប់រំចិត្តឲ្យបានច្រើនព្រោះសម័យកាលនេះគឺជាសម័យកាលដែលមានការច្បូកច្បល់ច្រើនណាញាតិញោមណាធ្វើឲ្យកង្វល់យើងហ្នឹងក៏ច្រើនណារស់នៅមិនសូវបានសុខទេណាសម្បូរតដោយតែគ្រឿងកាមគុណទាំងឡាយទំនើបបោះប្រើប្រាស់ទំនើបជាសាសទំនើបទៅតែវាសម្បូរតែរបស់ប្រើប្រាស់ខាងក្រៅតែសេចក្តីសុខនៅក្នុងផ្លូវចិត្តហ្នឹងមិនសម្បូរទេណាមិនសម្បូរទេអញ្ចឹងគឺយើងត្រូវស្វែងរកនៅសេចក្តីសុខផ្លូវចិត្តហ្នឹងមកឲ្យខ្លួនឯងត្រូវអប់រំចិត្តហ្នឹងឲ្យបានច្រើនបងណាបើយើង
មិនរកវិធីនេះទេមិនដឹងថាមានវិធីណានាំឲ្យខ្លួនឯងបានសេចក្តីសុខទេណាប្រកាសជាយើងនឹងឯងទៅសុំអង្វរសុំសេចក្តីសុខអំពីអ្នកដតីទៀតហើយហ្នឹងសុំពីអ្នកដតីទៀតហើយសុំពីណាសុំពីព្រះសុំពីអតិទេពសុំពីទេវតាសុំពីអ្នកតាក្នុងព្រៃសុំពីអ្នកតូចសុំពីអ្នកធំសុំពីហ្នឹងការសុំទាំងឡាយហ្នឹងឯងវាមិនអាចបានទេបងអញ្ចឹងមានតែយើងហ្នឹងឯងរកសេចក្តីសុខនៅក្នុងផ្លូវចិត្តហ្នឹងឲ្យខ្លួនឯងបងហ្នឹងបងអញ្ចឹងគឺនៅដូចបានលើកឡើងពីខាងដើមហ្នឹងគឺថាញាតិញោមជាពុទ្ធបរិស័ទណែដែលយើងមានបំណងចង់ចូលមកក្នុងការក្នុងពុទ្ធសាសនាដើម្បីបាននៅការអប់រំចិត្តនឹងបានល្អគឺថាយើងត្រូវតែមានការចេះដឹងផងដែរបងដូចញាតិញោមមកចំនួនញាតិញោមថាបើអត់ទាន់បានចេះផងឲ្យខ្ញុំកណាទៅបដិបត្តិយ៉ាងម៉េចណាទៅចម្រើនយ៉ាងម៉េចអូចម្រើនទៅខុសទៅទៅជាឈួតអីទៅឬក៏បើមិនចឹងទេអង្គុយសមាធិម្នាក់ឯងខ្មោចចូលហ្នឹងវីវោហើយលោកគ្រូមិនដឹងធ្វើម៉េចទេអាហ្នឹងអញ្ចឹងគឺញាតិញោមត្រូវស្ដាប់ស្ដាប់ឲ្យបានច្រើនស្ដាប់ពធរបស់ព្រះអង្គឲ្យបានច្រើនណាដើម្បីយើងមាននៅមូលដ្ឋានសម្រាប់ការចម្រើនសម្រាប់ការគិតការពិចារណានឹងឲ្យបានច្រើនបងនឹងយិនយោមមិនស្វះស្វែងរោនៅការចេះដឹងមិនបានស្វះស្វែងរោនៅការស្ដាប់ការសិក្សារៀនសូត្រអីទេអានឹងវាលំបាកហើយព្រោះព្រះពុទ្ធសាសនានេះឯងធัวរបស់ព្រះអង្គដែលបានសម្ដែងមកនេះមិនមែនលំលំទេយិនយោមគឺច្បាស់លាស់ណាស់គឺច្បាស់លាស់ជាក់លាក់ណាស់ព្រោះមិនមែនដូចជាវោហាររបស់មហាជនយើងពុទ្ធជនយើងទេដែលយើងចេះតែនិយាយគ្នាទៅបែងចែកវិភាគទៅចេះចោះអីតែពធរបស់ព្រះអង្គគឺថាអត់នេះទេគឺថាជាលក្ខច្បាស់លាស់បើជាលក្ខច្បាស់លាស់មិនមែនជារឿងងាយស្រួលប្រមាណទេក្នុងការស្វែងយល់មិនមែនជារឿងងាយស្រួលប្រមាណទេក្នុងការបដិបត្តិហ្នឹងបើព្រោះថាដូចព្រះដំណាមពភិរបស់អង្គទ្រង់ត្រាស់ដឹងមកហ្នឹងគឺថាដោយសេចក្តីព្យាយាមដោយការស្វែងរកផ្លូវដ៏ច្រើនរបស់ព្រះអង្គព្រមតែបានជួបផ្លូវគឺមជ្ឈមាបដិបត្តិហ្នឹងថាជាផ្លូវកណ្ដាល
ជាផ្លូវត្រង់មកកាន់ឡើងកាន់នៅអរិយមគ្គអីហ្នឹងគឺថាមិនមែនជាការងាយនឹងទេបងណាដូចសម័យព្រះអង្គគង់ពធរមៀននៅឡើយកាលអបធម្មពោធិកាលព្រះអង្គត្រាស់ដឹងថ្មីថ្មីហ្នឹងមានអង្គមានឧបដ្ឋៈណាមកអង្គឈ្មោះមេឃយៈព្រះមេឃយៈនឹងឯងលោកតាមបំរើឧបដ្ឋៈព្រះអង្គហើយនៅក្នុងសម័យក្រោយមកមេឃយៈនឹងលោកនៅជាបុគ្គលហើយលោកជូនដំណើរបណ្ឌបាទណាព្រះអង្គទៅស្រាប់ទៅដល់ផ្លូវបីជា2ណាក្នុងគណៈហ្នឹងឯងលោកថាបពុតព្រះអង្គនៅចម្រើនខ្ញុំព្រះអង្គសូមលាព្រះអង្គទៅកាន់ផ្លូវមួយខាងនេះដើម្បីទៅបដិបត្តិនៅក្នុងព្រៃណាដែលជាទីរីករាយរបស់ខ្ញុំកណាព្រះអង្គទ្រង់ហាមថាមនីមេឃយៈពុំទាន់អីណាតថាគាត់មិនទាន់មានអបថជាលៀកនៅឡើយទេនឹងទៅកុំទាន់ចេញពីតថាគាត់អីតែមេឃយៈហ្នឹងអត់ព្រមទេញាតិញោមលោកអត់ព្រមលោកថាព្រះអង្គបានរួចផុតនៅអាសវៈទាំងឡាយហើយព្រះអង្គបានបញ្ចប់នៅសោឡាសកិច្ចហើយតែខ្ញុំព្រះអង្គអត់ទាន់បានទេព្រះអង្គខ្ញុំព្រះអង្គនៅមិនទាន់បានគុណធម៌អ្វីទាំងអស់ចឹងខ្ញុំព្រះអង្គសូមលាព្រះអង្គទៅដើម្បីនឹងបដិបត្តិចម្រើននៅទីព្រៃនឹងឯនេះជាទីរីករាយក៏ណានោះឯញាតិញោមព្រះមេឃយៈក៏បានដាក់ទុកបាទព្រះអង្គសង្កដីព្រះអង្គនេះនៅលើដីញាតិញោមដាក់នៅលើដីទៅក៏ដើរទៅផ្លូវមកខាងដែរណាបែកផ្លូវអំពីព្រះមេភៈនឹងឯងបានព្រះអង្គក៏និមន្តទៅកាន់វត្តចេតពន្ធព្រះមេឃយៈហ្នឹងក៏លោកទៅកាន់ទីព្រៃមួយដែលជាទីរីករាយរបស់លោកនឹងឯងដែលលោកពេញចិត្តដល់លោកទៅចាប់ដើមចម្រើននៅសមថៈចម្រើននៅវិបស្សនាស្រាប់តែអារម្មណ៍ដែលត្រេកអររីករាយនៅក្នុងរាជសម្បត្តិគឺថាអារម្មណ៍ដែលត្រេកអរនៅក្នុងកាមគុណនឹងឯងគឺថាកើតឡើងដល់លោកញាតិញោមចឹងចិត្តរបស់លោកពេលនឹងអត់ស្ងប់ទេលោកចម្រើនទៅនឹកឃើញតែរឿងសប្បាយរឿងសោយសុខនៅក្នុងកាមគុណទាំងឡាយនឹងឯងណាដោយសារអបនិស័យរបស់លោកពីដើមលោកជាបរិជាបរិបូរដោយកាមគុណទាំងឡាយនឹងឯងហើយលោកតែងតែមកកសាលនៅក្នុងឧសៀននឹងឯងដែលលោកឧសៀនដែលលោកទៅបដិបត្តិនឹងពីដើមនោះលោកជាបរិជានោះលោកឧស្សាហ៍ទៅកន្លែងហ្នឹងអញ្ចឹងបានជាលោកនឹងឯងឃើញទីកន្លែងហ្នឹងវាមានការជប់ចម្ពាក់ជប់ចិត្តស្រឡាញ់កន្លែងហ្នឹងឯងទោះបីជាខ្លួនឯងហ្នឹងមកបដូរអត្តភាពមកហើយឧសជាភិក្ខុហើយនៅក្នុងជាតិនេះក៏ដោយក៏មិនតែគ្រាន់តែឃើញទៅវាថាដូចជាទីរីករាយដូចជាទីស្រឡាញ់ហើយដោយសារធ្លាប់ជប់ចម្ពាក់មកកាលតែនៅកំណើតជាវរេជានោះហើយដល់ពេលលោកទៅបដិបត្តិទៅលោកចម្រើនទៅវាចិត្តនឹងវាមានបានស្ងប់អីចិត្តនឹងឯងក៏វាតោងទៅលើអារម្មណ៍កាមគុណទាំងឡាយទៅរឿងប្រពសម្បត្តិទៅក្នុងរីកសម្បត្តិអីផ្សេងផ្សេងលោកអារម្មណ៍លោកនឹងគឺថាចំបោកជាបល់ដោយកាមគុណទាំងឡាយនឹងឯងធ្វើឲ្យលោកនៅមិនបានបដិបត្តិណាប្រមាណមួយរយៈទៅគឺថាមិនបានអីទាំងអស់សម្រាប់គុណធម៌អីក៏
អត់បានសំបីតែចិត្តស្ងប់តែបន្តិចហ្នឹងក៏អត់បានញាតិញោមចិត្តហ្នឹងអត់បានស្ងប់អីសំបីតែបន្តិចសោះដល់ពេលអញ្ចឹងលោកភ័យលោកក៏លោករត់ចេញពីកន្លែងហ្នឹងទៅទៅក្រាបទូលសួរក្រាបទូលរឿងនឹងឯងដល់ព្រះមានពភៈណាព្រះអង្គទ្រង់បានត្រាស់សម្ដែងនៅធម្មកថាដល់សំគូទៅមេខយៈនឹងឯងលោកក៏បានអស់នៅអាសវៈញាតិញោមអស់នៅអាសវៈនៅចំពោះពភៈនៃសាស្តានឹងឯងព្រោះកាលដែលលោកទៅបដិបត្តិនឹងវាអត់បានសេចក្តីស្ងប់សោះដល់ពេលព្រះអង្គមកជួបព្រះអង្គស្ដាប់ធម្មកថាដល់សំគូដល់ឧបនិស្ស័យលោកបានអស់នៅអាសវៈបានជាព្រះអរហន្តនៅពេលនឹងឯងបានព្រះអង្គត្រាស់ថាមនីលមេខយៈដែលតថាគតហាមអ្នកដល់ទៅ3ដងថាកំទន់អាលទៅនឹងដោយសារតថាគតឃើញហេតុបែបដឹងឯងឃើញតែមេខយៈនឹងទៅច្បាស់ជាមិនបានអីទេច្បាស់ជារំខានដោយអារម្មណ៍កាមគុណទាំងឡាយហើយមិនបានអីទេទៅតថាគតនឹងហាមតែអ្នកមិនព្រមស្ដាប់តថាគតនឹងអញ្ចឹងពេលគ្រាន់តែមកបានស្ដាប់ធัวព្រះអង្គមកក៏បានសម្រេចនៅនឹងទៅព្រោះមិនអីណាព្រោះអីព្រោះបនិស័យនឹងឯងវាត្រូវណាជាប់មកការជាប់ចម្ពាក់នឹងវាជាប់មកអញ្ចឹងឯងអញ្ចឹងអារម្មណ៍នឹងវាមិនងាយចិត្តនឹងវាមិនងាយចេះតែទូលមានបានមិនងាយចេះតែអបរំបានដោយងាយស្រួលអីនឹងទេជញ្ញោមណាគឺវាត្រូវការលំបាកណាត្រូវការសន្សំមកនៅឧបនិស្ស័យនឹងឯងច្រើនណាស់ដែរបងណាទើបអាចប្រព្រឹត្តទៅបានជាងព្រះអង្គសម្ដែងសំបីនៅកន្លែងណាក៏ដោយនៅក្នុងព្រៃក៏ដោយនៅក្នុងផ្ទះស្ងាត់ក៏ដោយនៅក្នុងស្រុកក៏ដោយនៅក្នុងអារាមក៏ដោយអារម្មណ៍ទាំងឡាយនឹងឯងកាមគុណអារម្មណ៍នៃកាមគុណទាំងឡាយនេះវារមែងតាមជាប់ណាវាមិនលះបង់យើងទេណាយើងទៅថាយើងចាញ់អំពីទីដែលច្បូកច្បល់ដែលមានមនុស្សច្រើននៅក្នុងស្រុកក្នុងនគរអីមនុស្សច្រើនអីទៅនៅក្នុងព្រៃហើយហ្នឹងតែអារម្មណ៍នៃការត្រេកត្រអាលហ្នឹងវាមិនបានធ្លាក់នៅឯស្រុកនៅឯភូមិនៅឯជំនុំឯណាណាវាទៅតាមយើងឯណោះតែយើងទៅណាវាអន្ទោលតាមយើងទៅកន្លែងហ្នឹងណាបើញាតិញោមថានៅស្ងប់ស្រួលហើយនៅក្នុងព្រៃនៅក្នុងអីហើយឲ្យវាដាច់អំពីអារម្មណ៍នៃកាមគុណកែរវើរវាយអីហ្នឹងណាអត់មិនងាយទេបងអញ្ចឹងបានញាតិញោមក្នុងពេលបច្ចុប្បន្នមួយចំនួនខ្លះញាតិញោមតែងតែបន្ទោសប្រសាងថាប្រសាងបូហើយហេតុអីក៏អប់រំចិត្តអីមិនបានហេតុអីក៏បូហើយនឹងឯងបដិបត្តិមិនបានញាតិញោមខ្លះឆ្ងល់ហើយញាតិញោមខ្លះដូចជាមានចិត្តមួយថាបន្ទោសបងអាប់ប្រសងឬក៏បន្ទោសបងអាប់អ្នកបួសនឹងឯងថាធ្វើមិនបានតែរឿងហ្នឹងមិនមែនមានចំពោះតែអ្នកបួសឬអ្នកមិនបួសទេញាតិញោមអារម្មណ៍នៃកាមគុណអារម្មណ៍នៃរឿងជាប់ចម្ពាក់ទាំងឡាយឧបាទានទាំងឡាយហ្នឹងឯងគឺមិនមែនមានតែចំពោះអ្នកបួសឬក៏មានតែចំពោះកុហកឯណាញាតិញោមហ្នឹងគឺថាអ្នកបួសនឹងឯងកើតណាដែរវាមិនទាន់មានអាសវៈណាមួយដែលដាច់ទេគឺថាវានៅទាំងអស់អញ្ចឹងដូចតែគ្នានឹងឯងព្រៃត្បិតតែកោសក់ព្រៃត្បិតតែគ្របដណ្ដប់គ្រឿងចៃវោអីជាទងនៃអរហន្តនៃនឹងក៏ដោយអាកិលេសនៅក្នុងខ្លួននឹងវាមិនមែនអស់ទៅតាមអារឿងខាងក្រៅនឹងឯណាញោម
វានៅខាងក្នុងវានៅតែមាននឹងឯងបើអញ្ចឹងគ្រាន់តែថាការអប់រំការចម្រើនឬក៏ការអត់សង្កត់នៅកិលេសនឹងឯងបានកម្រិតណាតែប៉ុណ្ណឹងសន្សំនៅការអប់រំនឹងបានប៉ុណ្ណាតែបានកម្រិតណាតែប៉ុណ្ណឹងឯងណាមិនមែនថាបួសហើយអស់នៅកិលេសណាមួយហ្នឹងគឺថាអត់ទេបើថាអកុសលទាំង12ហ្នឹងវានៅញាតិញោមមានលោកក៏មានដូចតែគ្នាទៅចេតសិកទាំងប្រមាណហ្នឹងញាតិញោមមានព្រះសង្ឃក៏នៅតែមានអត់មានតន់ដាច់អីមួយទេញាតិញោមដាច់តែសក់ទេដាច់តែសក់ដាច់តែពុកមាត់ពុកចង្ការកចោអីទេតែកិលេសហ្នឹងបួសមានដាច់យ៉ាងណានៅតែទាំងអស់ហ្នឹងនឹងចឹងអាស្រ័យលើការបួសហើយអប់រំយ៉ាងម៉េចបដិបត្តិយ៉ាងម៉េចចម្រើនយ៉ាងម៉េចរៀនសូត្រយ៉ាងម៉េចទេអាហ្នឹងទើបជាការយកជាការបានត្រឹមតែការស្លៀកស្បង់ត្រឹមតែការកោសក់កាត់កចកកោពុកមាត់ពុកចង្ការចាញ់អាហ្នឹងមិនទាន់យកជាការអីបានទេព្រោះគ្រាន់តែថាបានលះមួយចំនួនលះអីលះពីផ្ទះសំបែងលះពីក្រុមគ្រួសារលះពីអវ័យអវ័យរបស់លេងសើចអីគ្រប់យ៉ាងហ្នឹងគឺលះណាចាញ់ទៅតែប៉ុណ្្នឹងឯងតែឲ្យកិលេសហ្នឹងដាច់អត់មានដាច់ទេណាអត់មានកិលេសណាមួយត្រូវដាច់ដោយសារការកោសកដោយសារការស្លៀកស្បង់ជីវោហ្នឹងអត់មានទេបងអញ្ចឹងញាតិញោមកុំច្រឡំកុំយល់ថាប្រសង់យ៉ាងនេះយ៉ាងនោះអាហ្នឹងគឺថាដូចតែញាតិញោមអញ្ចឹងបងគ្រាន់តែថាលោកបួសទៅលោកលះបង់បានច្រើនតែប៉ុណ្្នឹងឯងណាលះបង់ការសុបាយការលេងសើចលះបង់នៅផ្ទះសំបែងក្រុមគ្រួសារអីដែលជាគ្រឿងកង្វល់មួយចំនួនតែប៉ុណ្្នឹងឯងបងហ្នឹងហើយក្រោយពីលោកបួសឲ្យបដិបត្តិល្អមិនល្អចម្រើនធัวហ្នឹងឲ្យបានកម្រិតណាហ្នឹងជារឿងរបស់លោកអង្គរៀងរៀងអង្គទេបងណារៀងរៀងអង្គទេបងហើយសំបីញាតិញោមជាកុហកជាអបាសកអបាសិកានឹងក៏ញាតិញោមមានឱកាសបដិបត្តិដូចប្រសង់នឹងបានដែរណាដូចជាមេត្តកមេត្តាអីនោះណាវិខសង60អង្គនិមន្តទៅចាំវស្សានៅក្នុងមេត្តកក្រៀមនឹងគឺមានមេត្តកមេត្តាជាម្ដាយរបស់មីស្រុកនឹងណាគាត់ទំនប់បំរុងវិខសង60អង្គនឹងឯងគាត់យកចិត្តទុកដាក់នៅហៅលោកកូនលោកកូនអីនេះហើយគាត់តែងតែមានចង្ហាន់ទៅមានភេសជ្ជៈអីទៅយកទៅប្រគេនលោកដល់ពេលពេលលោកប្រជុំគ្នាទៅថាយើងមកនេះគឺថាមកដើម្បីប្រតិណប្រមចារ្យធัวទេយើងមិនមែនមកដើម្បីការសប្បាយនៅជុំគ្នាយើងមិនមែនមកដើម្បីតែចង្ហាន់បណ្ណបាតយើងក៏មិនមែនមកដើម្បីតែឆាន់ភេសជ្ជៈទេគឺយើងមកដើម្បីប្រព្រឹត្តប្រាមចរិយធម៌អញ្ចឹងកាលបើយើងនៅជុំគ្នាច្រើនអញ្ចឹងគឺថាការបដិបត្តិនឹងមិនចម្រើនទេមិនបានទេតែមានគ្នាមានគ្នាច្រើននឹងគឺថាមិនបានទេអញ្ចឹងគឺយើងត្រូវរកវិធីណាដើម្បីយើងបដិបត្តិនៅប្រាំចតយៈធួយបានល្អសមនឹងការលះបង់របស់យើងមកនេះអញ្ចឹងបានលោកភិក្សាទៅគឺថាអញ្ចឹងមានតែយើងនៅបែកគ្នាទៅផ្សេងផ្សេងគ្នាកុំទៅជាមួយគ្នាពីរអង្គឡើយមួយអង្គដាច់ដライពីគ្នាហើយតើបើមានហេតុការណ៍អីមួយចាំយើងវារកៀង
ជាសញ្ញាមកយើងមកប្រជុំគ្នានៅក្នុងធម្មសភាមកណាឬក៏យើងត្រូវដល់ម៉ោងឆាន់ណាត្រូវយើងមកជុំគ្នាមកឬក៏ឆាន់ភេជ្ជៈអីមកជុំគ្នាមកហើយបើអត់មានកិច្ចការអីទេគឺថាកុំជួបគ្នានៅដតីដតីមកហ្នឹងលោកក៏ចាប់ផ្ដើមអនុវត្តអនុវត្តហើយដល់ពេលថ្ងៃក្រោយមកមេត្តកមេត្តានឹងឯងគាត់យកបានចង្ហាន់បានយាគូអីមកប្រគេននោះស្រាប់តែអត់ឃើញលោកទាំងអស់មិនដឹងជាទៅណារោតែមួយអង្គអត់ឃើញក្នុងអារាមរត់ឃើញបានគាត់សួរអ្នកចាំអារាមថាកម្មណាក៏ម្ចាស់លោកកូនលោកកូននឹងលោកទៅណាអស់ហើយតែលោកមិនទៅណាលោកនៅក្នុងព្រៃនោះលោកទៅបដិបត្តិណោះចុះថាធ្វើម៉េចមកបានជួបលោកបានប្រគេនចង្ហាន់ទៅចឹងបើចង់ជួបលោកវារគាំងទៅនឹងក៏វារគាំងមកលោកមកជុំគ្នាចឹងក៏គាត់នឹងមានមន្ទិលសង្ស័យថាទេភិក្ខុលោកកូនលោកកូនឯងនឹងប្រហែលជាឆ្លោះអាទាស់តេងប្រកែកគ្នាអីទេដឹងបានជាអត់ចង់ជួបគ្នាបានជាអត់នៅជាមួយគ្នាបែកគ្នាអញ្ចឹងបានគាត់សួរថាលោកកូនមានហេតុអីឆ្លោះអាទាស់តេងមិននៅមិនសុខស្រួលឬយ៉ាងណាបានជាមិនព្រមនៅជាមួយគ្នាបានលោកប្រាប់ឧបាសិកាមេត្តកមេត្តានឹងឯងថាអេអាត្មាទាំងអស់មិនមានបញ្ហាអីទេមិនបានឆ្លោះប្រកែកមិនបានទាស់តែងអីទេគ្រាន់តែអាត្មាបែកគ្នានេះដើម្បីងាយស្រួលដល់ការបដិបត្តិនៅប្រមាចរិយធัวនឹងកុំឲ្យមានការរំខានទេតើនឹងអញ្ចឹងបានមេត្តកមេត្តាគាត់មានសេចក្តីជ្រះថ្លារីករាយនឹងការបដិបត្តិរបស់លោកនឹងឯងក៏បានសួរថាចុះអាប្រមាចរិយធัวដែលលោកម្ចាស់បានសំដែងមកហ្នឹងថាបដិបត្តិបានតែចំពោះប្រសង់ដូចជាលោកកូនទេឬក៏ខ្ញុំកណ្ដាលដែលជាកុហកអីហ្នឹងអាចបដិបត្តិបានដែរបានលោកសំដែងថាអត់ទេញាតិញោមអត់ទេញោមប្រមាចរិយធម៌នេះណាណាក៏អាចបដិបត្តិបានដែរណាណាក៏អាចចម្រើនបានដែរប្រសង់ក៏បានញាតិញោមពុទ្ធបរញាតិញោមជាកុហកហ្នឹងក៏អាចចម្រើនបានដែរអញ្ចឹងបានគាត់ជ្រះថ្លាទៅគាត់សុំឲ្យលោកនឹងប្រាប់អំពីកម្មដ្ឋានដែលត្រូវចម្រើនមកពេលប្រាប់ទៅគាត់ត្រឡប់ទៅផ្ទះវិញមានអីប្រឹងប្រែងចម្រើនខ្លួនឯងនៅផ្ទះចូលទៅក្នុងបន្ទប់ស្ងាត់ទៅជាយាមចម្រើនឲ្យលោកនេះនៅក្នុងព្រៃទីបំផុតមានឯណាលោកគាត់នឹងបានសម្រេចនៅអាណាគារមុនប្រសង60អង្គនឹងយាមបសងនៅលោកអត់ទាន់បានទេអត់ទាន់បានសម្រាប់គុណធัวអីទេសោតាអីក៏មិនទាន់បានតែមេត្តកមេត្តាហ្នឹងបានសម្រាប់នៅអនាគាមាននៅបរចិត្តវិជានេះគឺការដឹងអំពីចិត្តរបស់អ្នកដតីអ្នកដតីគិតអីយ៉ាងណាគឺគាត់ដឹងអញ្ចឹងបានគាត់ពិចារណាគាត់អង្គុយនៅក្នុងបន្ទប់របស់គាត់ហើយគាត់ពិចារណាមកថាលោកកូនរបស់អញហ្នឹងតើលោកបានសម្រេចគុណធម៌អីខ្លះទេដល់ពេលគាត់ពិចារណាទៅស្រាប់តែឃើញអូលោកកូនហ្នឹងអត់លោកកូនអត់ទាន់មានអង្គណាបានគុណធម៌អីទាំងអស់នៅប្រជាជនទាំងអស់អញ្ចឹងមិនគាត់គិតទៅទៀតហើយថាហេតុអីបានលោកមិនបានសម្រេចគុណធម៌អីអញ្ចឹង
បានពិចារណាទៅឃើញថាខ្វះនៅចង្ហាន់បិណ្ឌបាតដែលជាទីសុបាយឧទាហរណ៍ថាលោកអជាស្រ័យលោកចូលចិត្តចង្ហាន់អីភេជ្ជៈអីអញ្ចឹងវាអត់បានតាមត្រូវការអញ្ចឹងវាលោកនឹងអត់ចិត្តនឹងវាអត់សុបាយវាអត់រីករាយវាអត់អស់កង្វល់ថាអាហារសុបាយនឹងក៏ជាការរស់នៅសម្រួលដែរបងណាគឺអញ្ចឹងបានគាត់ធ្វើចង្ហាន់ភេជ្ជៈតម្រូវតម្រូវថាភិក្ខុអង្គណាលោកចូលចិត្តអីគាត់ធ្វើតម្រូវនឹងអង្គណាចូលចិត្តអីគាត់ធ្វើតម្រូវនឹងអញ្ចឹងគាត់បំពេញនៅចំណុចខ្វះខាតរបស់លោកហ្នឹងឯងឲ្យបានគ្រប់ណាគឺឲ្យលោកហ្នឹងឯងបាននៅអាហាររសបាយដែលជាទីពេញបតីរបស់លោកអញ្ចឹងទៅលោកដល់ពេលដែលលោកបានចង្ហាន់ដែលជាទីពេញចិត្តអញ្ចឹងទៅលោករីករាយលោកអស់កង្វល់លោកបដិបត្តិលោកចម្រើននៅប្រាំចរិយធម៌ទៅក៏បានសម្រាប់គុណធម៌រៀងរៀងអង្គគ្រប់អង្គអញ្ចឹងទៅបានគ្រប់អង្គអញ្ចឹងគឺបានក្រោយគាត់ទេអញ្ចឹងបានតាមបញ្ជាក់ថាញាតិញោមពុទ្ធបរិស័ទប្រុសស្រីជាបាសកបាសិកាយោគាវចរទាំងអស់ហ្នឹងក៏មានឱកាសបដិបត្តិអញ្ចឹងដែរមិនចាំបាច់តែប្រសងមិនចាំបាច់តែអានិពុអីទេឲ្យតែញាតិញោមនឹងបានយល់បានដឹងហើយមានការស្រឡាញ់ពេញចិត្តចង់ធ្វើការបដិបត្តិហ្នឹងគឺថាបានទាំងអស់នៅអត់យល់ទោះអីទេចំពោះធម៌របស់ព្រះអង្គនេះអត់មានបែងចែកទេបញ្ញាហ្នឹងក៏អត់មានបែងចែកបញ្ញារបស់អ្នកបួសផ្សេងបញ្ញារបស់ពុទ្ធបរិស័ទផ្សេងអីបញ្ញារបស់កុហកបញ្ញារបស់ស្ត្រីអីផ្សេងគ្នាហ្នឹងអត់ទេអត់បានទេអត់បានបែងចែកអញ្ចឹងទេគឺបុគ្គលណាចម្រើនបុគ្គលណាបដិបត្តិបុគ្គលណាមានអបនិស័យគឺបានសំគួរដល់អបនិស័យបានសំគួរដល់សេចក្តីជាយាមដល់សំគួរដល់សេចក្តីចម្រើនរបស់ខ្លួននឹងឯងរៀងរៀងខ្លួនអញ្ចឹងបងហើយក្រោយមកភិក្ខុ60អង្គនឹងឯងលោកបាក់ឲ្យចេញវស្សាឲ្យលោកមានសេចក្តីនឹករលឹកដល់ប្រសាសនាក៏បានលាបាសិកានឹងអាត្មាទាំងអស់នឹងសុំត្រឡប់ទៅវត្តជាតពុនវិញហើយណែដើម្បីទៅក្រាបថ្វាយបង្គំព្រះសាស្តាបាននៅបានសិកានឹងថានិមន្តចុះលកូនបើមានកិច្ចអីក៏និមន្តមកអើតមកលេងខ្ញុំកណាផងគាត់ក៏ជូនដំណើរលោកទៅហើយដល់ពេលភិក្ខុ60អង្គនឹងឯងទៅដល់វត្តជាតពុនក៏ព្រះអង្គសួរថាភិក្ខុនឹងឯងមានការប្រព្រឹត្តទៅនឹងបានទេសរីរៈយន្តនឹងឯងអាចប្រព្រឹត្តទៅបានទេអាពាធនឹងឯងមិនមានទេឬចង្ហាន់នឹងឯងក៏បានសំគួរដែរឬការព្រមព្រៀងគ្នានឹងឯងក៏ល្អទេឬព្រះអង្គសួរទៅបានក្រាបទូលថាខ្ញុំព្រះអង្គព្រមព្រៀងគ្នាល្អខ្ញុំព្រះអង្គមិនមានអាពាធទេខ្ញុំព្រះអង្គបានចង្ហាន់មកដោយស្រួលនឹងក៏បានរៀបរាប់អំពីគុណរបស់មេត្តកមេដានឹងឯងថ្វាយព្រះអង្គហើយក្នុងករណីនោះមានភិក្ខុមួយអង្គគង់ចិត្តនឹងក៏បានលើភិក្ខុ60អង្គនឹងសរសើរអំពីគុណនឹងសេចក្តីឆ្លៀវឆ្លាស់របស់មេត្តកមេដាបាសិកានឹងហើយក៏មានបំណងថាចង់ទៅកន្លែងនឹងទៅសាកមើលជួបឧបាសិកានឹងមើលយ៉ាងម៉េចមានសេចក្តីដោយភិក្ខុទាំងអស់នឹងពរនីទេលោកក៏បានក្រោកអំពីអាសនៈថ្វាយបង្គំលាព្រះអង្គរៀនកម្មដ្ឋានហើយថ្វាយបង្គំលាព្រះអង្គទៅកាន់មេត្តកក្រៀមនឹងឯងលោកទៅដល់ក៏
ឧបាសិកានឹងឯងណាលោកគិតណាត្រង់ក៏លោកគិតថាអត់មានអ្នកបោះសម្អាតកុដិអារាមអីទេអញ្ចឹងសូមឲ្យឧបាសិកានឹងឯងបញ្ជូនមនុស្សមកដើម្បីបោសសម្អាតអញ្ចឹងក៏បាសិកានេះដឹងចិត្តរបស់លោកក៏ឲ្យអ្នកបម្រើហ្នឹងទៅបោសសម្អាតទៅណាហើយលោកក៏ទៀតថាអាត្មាមកហ្នឹងដូចជាអស់កម្លាំងណាបើបានភេសជ្ជៈអីមកហ្នឹងតែល្អហើយអញ្ចឹងបាសិកានឹងយកភេសជ្ជៈទៅប្រគេនលោកទៀតបានទៀតពេលព្រឹកឡើងលោកក៏ថាបើបានអាយកូបបោអីមកមិនដឹងស្រួលយ៉ាងម៉េចទេក៏បាសិកានឹងយកទៅទៀតថ្ងៃលើគិតចង់បានចង្ហាន់នេះអានោះបាសិកានឹងយកទៅទៀតដល់ពេលអញ្ចឹងលោកគាត់ថាអូបាសិកានឹងពិតជាដឹងចិត្តណារបស់អាត្មាអញមែនណាចង់បានអីគឺថាបាននឹងអញ្ចឹងលោកចាប់ផ្ដើមភ័យខ្លួនឯងធម្មតាចិត្តរបស់ពុទ្ធជនអ្នកដែលមិនទាន់បានអប់រំទេចិត្តនឹងឯងគឺរមែងរវើរវាយចិត្តនឹងឯងរមែងលុះនៅក្នុងអារម្មណ៍គឺកាមគុណនឹងឯងជាមិនផុតទេហើយបើសិនជាយើងនឹងឯងត្រេកអរនៅក្នុងកាមគុណដោយប្រការណាហ្នឹងគឺថាបាសិកាហ្នឹងច្បាស់ជាដឹងចិត្តរបស់យើងហើយបើបាសិកាដឹងចិត្តរបស់យើងអញ្ចឹងយើងมันអាចនៅបានទេខ្មាស់គាត់ណាហើយគឺគាត់ដឹងពេលណាអារម្មណ៍កាមគុណកើតឡើងចំពោះយើងពេលណាយើងគិតអីមិនល្អអីចឹងទៅបាសិកានឹងដឹងងាប់ហើយចឹងមិនបានទេនៅមិនបានទេខ្មាស់បាសិកានឹងក៏រត់ទៅវិញញាតិញោមរត់ទៅវត្តចេតពុនវិញនៅវត្តបានខ្លាចបាសិកានឹងបានទៅជួបព្រះអង្គថាបើភិក្ខុឯងរក្សាអីមិនបានទេរក្សាអីមិនបានទេភិក្ខុឯងរក្សាតែរបស់មួយទៅថាបានទេរបស់មួយហ្នឹងបានភិក្ខុនឹងថាទេព្រះអង្គបើរបស់តែមួយខ្ញុំកណាអាចធ្វើបានណាតែមួយឬមួយធ្វើបានអញ្ចឹងព្រះអង្គថាអញ្ចឹងត្រឡប់ទៅវិញទៅហើយរក្សាចិត្តរបស់ខ្លួនឯងទៅរក្សាតែចិត្តនឹងមួយបានហើយហ្នឹងទៅភិក្ខុនឹងលោកស្ដាប់ព្រះអង្គក៏ត្រឡប់ទៅវិញព្យាយាមបដោយញាតិញោមទៅដល់នឹងគឺថាអត់មានបដាតបដោយអីឲ្យចិត្តនឹងឯងរវើរវាយអីទៅណាបាននេះគឺលោកចាប់ផ្ដើមព្យាយាមចម្រើននៅសមថៈចម្រើននៅវិបស្សនាអប់រំចិត្តនឹងឯងគឺថាលោកអប់រំទាញចិត្តនឹងមិនឲ្យចិត្តនឹងគិតទៅលើរឿងអាក្រក់ដាច់ខាតហើយមិនឲ្យចិត្តនឹងឯងធ្លាក់ទៅក្នុងកាមគុណទេនឹងគឺលោកព្យាយាមចម្រើនអប់រំចិត្តនឹងឯងគឺថាប្រយ័ត្នមែនទែនកុំឲ្យចិត្តនឹងឯងរវាយខ្លាចបាសិកានឹងដឹងទៀតលោកព្យាយាមលោកអប់រំខ្លាំងមែនទែនដោយការព្យាយាមរបស់លោកទីបំផុតលោកបានអប់រំបានចិត្តរបស់លោកនឹងឯងគឺស្ងប់ទៅស្ងប់ទៅវិបស្សនាកើតឡើងបញ្ញាកើតឡើងមកក៏បានសោតាសកតិអនាគារហូតដល់បានអនាគារដែរពិខុអង្គនឹងណាដោយសារការអប់រំចិត្តនឹងឯងបានសម្រេចនៅអនាគារទៅបានពិចារណាមើលថាឧបាសិកានឹងមានគុណដល់អាត្មាអញច្រើនណាកុំតែបានឧបាសិកានឹងប៉ុណ្ណឹងអញមិនដឹងថាបានគុណធម៌នេះមកពីណាទេអញ្ចឹងក៏លោកប្រមាលមើលថាតើឧបាសិកានឹងគាត់មានគុណអីចំពោះយើងតែក្នុងបច្ចុប្បន្នជាតិនេះទេឬក៏ពីមុនមកធ្លាប់ធ្វើគុណដល់អាត្មាអញដែរអញ្ចឹងលោកពិចារណាទៅណាតទៅទៀតទៅបើចារណាទៅឃើញថា
ប្រមាណជាតិមុន90ចាប់មុនហ្នឹងគាត់ឧបាសិកាហ្នឹងត្រូវជាភរិយារបស់លោកភរិយារបស់ភិក្ខុហ្នឹងក៏ប៉ុន្តែភរិយាហ្នឹងមិនល្អទេមានស្រឡាញ់បុរសដតីក៏នាំបុរសហ្នឹងឯងមកសម្លាប់លោកណាមកសម្លាប់លោកអញ្ចឹងទៅហើយនៅឧបាសិកាហ្នឹងឯងគាត់ពិចារណាទៅថាទេលោកកូនអញមកហ្នឹងមកលើកនេះហ្នឹងបានសម្រេចអីហើយពេលពិចារណាទៅថាអូលោកបានសម្រេចអនាគតដែរហើយហើយគាត់ពិចារណាទៀតថាចុះលោកកំពុងគិតអីពេលនេះក៏បញ្ញាណាទៅថាអូលោកកំពុងគិតថាអញមានគុណអីខ្លះចំពោះលោកក៏នឹកឃើញដល់ត្រឹមថា90កាប់នឹងឯងយើងជាភរិយារបស់លោកហើយសម្លាប់លោកអញ្ចឹងលោកគាត់គិតទៅលើសនឹងទៅទៀតទៅឃើញថាពីជាតិមុននឹងទៀតលោកគាត់ជាភរិយារបស់ភិក្ខុនឹងដែរក៏ប៉ុន្តែធ្លាប់ជួយជីវិតដល់ភិក្ខុនឹងក៏គាត់បានបញ្ជូនចិត្តទៅប្រាប់ថាលោកកូនចូលលោកកូនចម្រើនឲ្យលើសនឹងបន្តិចទៀតឲ្យលើសអា90កាប់ហ្នឹងណាដែលលោកពិចារណាទៅឃើញថាឧបាសិកានឹងសម្លាប់នោះក៏ពិចារណាទៅឃើញថាអោឧបាសិកាធ្លាប់ជួយជីវិតអាត្មាអញហ្នឹងអញ្ចឹងទៅបងហើយក្រោយមកក៏បានភិក្ខុនឹងត្រឡប់ទៅកាន់វត្តចិត្តពន្ធទៅជួបព្រះធម្មពភៈវិញទៅបងប្រាប់អំពីហេតុហ្នឹងហើយបងអញ្ចឹងសេចក្តីនេះញាតិញោមស្ដាប់នៅប្រវត្តិរឿងរ៉ាវនឹងហើយពិចារណាទៅថាតើយើងបដិបត្តិនឹងឯងបែបណាហើយនរណាខ្លះដែលអាចបដិបត្តិនៅពធូលរបស់ព្រះអង្គបានហើយមិនយើងមិនចាំបាច់មើលទោសកំហុសថាប្រសងចេះប្រសងចោះញាតិញោមនេះចេះញាតិញោមនោះចោះទេគឺសំខាន់គឺខ្លួនឯងនឹងឯងក៏ព្យាយាមទៅបដិបត្តិទៅចម្រើនទៅអប់រំចិត្តខ្លួនឯងទៅព្រោះអ្វីអ្វីគឺយើងធ្វើដើម្បីខ្លួនឯងទេណាដោយយើងថាអ្នកនេះអាក្រក់នេះនោះអាក្រក់ព្រោះយើងមិនយើងថាយើងចង់ឲ្យគេធ្វើល្អមកយើងតែគេអត់បានធ្វើល្អយើងថាគេអាក្រក់ទៅតែតាមពិតគឺមកពីអីមកពីចិត្តយើងអត់ព្រមទទួលអញ្ចឹងគឺយើងអត់ព្រមចិត្តទទួលអ្វីៗដោយខ្លួនឯងបងអញ្ចឹងពេលវេលានៃការផ្សព្វផ្សាយណារយៈពេល1ម៉ោងក៏បានដល់ទីបញ្ចប់ហើយញាតិញោមលើម៉ោង 1:00 នាទីបងឆាំងកំហុសខុសឆ្គងដោយប្រការណាក៏សូមអធិស្ស្រ័យហើយចុងក្រោយក៏សូមប្រគេនបុណ្យជូនបុណ្យដល់កណ្ណាកូនចាស់គ្រប់គ្រប់ព្រះអង្គនិងញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ឲ្យបាននៅចំណែកបុណ្យគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់គ្នាខ្ញុំកណ្ណាធម្មភាពភិក្ខុអត្តតមោជុំសំណាងសូមនមស្ការលានិងចម្រើនពោលី